ជំរាបសួរបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះនាំបងប្អូនទាំងអស់គ្នាមកទស្សនាជាមួយនឹងសកម្មភាពសប្បាយៗនៃការចូលរួមនៅក្នុងកម្មវិធីសេរីមង្គលប្អូនរបស់បងអេលិចចន្ទ្រាហើយរួមជាមួយនឹងការងារជាពិធីកររបស់ខ្ញុំនិយាយរួមក្នុងវីដេអូនេះគឺថា2 in 1ហ្មងធ្វើការផងជាភ្ញៀវផងបាទសួស្តីអ្នកនរគ្នារដងមកកម្មវិធីមង្គលការចូលតាមខាងមុខអ្នកនរគ្នាប្រហែលជាចូលតាមខាងមុខប៉ុន្តែខ្ញុំភាកច្រើនចូលតាមខាងក្រោយហើយចូលមកតាមខាងក្រោយអ្នកនរគ្នាឃើញនេះឡានសេងហុកហេងប៉ុណ្ណាណីអញ្ចឹងឥឡូវខ្ញុំដើរកាត់កន្លែងរោងចុងភៅនឹងចង់ថតសកម្មភាពមួយចំនួននៅចុងភៅគាត់ធ្វើម្ហូបយូរមកគាត់ដើរកាត់កន្លែងហ្នឹងមានអារម្មណ៍ថាអូយហេវសក់ទៅមាត់ឡាឡាហ្មងហើយសំខាន់ពេលដែលមកដល់កន្លែងនេះគឺចំរូងជ្រូកខ្វៃហ្នឹងនេះទីនេះទីហើយនឹងជ្រូកទីនឹងជ្រូកអូហ្នឹងនេះគុំធ្វើថ្មីថ្មីនេះគឺស្លឹងជ្រូកកដោបងនិយាយមែនណារដងធ្លាប់តែយើងចូលអង្ការទៅដល់គេលើកម្ហូបមកស្រាប់ស្រាប់ថ្ងៃនេះបានមកឃើញសកម្មភាពចុងភៅគាត់បានធ្វើហើយរួមទៅការធ្វើបងប្អូនគាត់នីមួយៗគឺប្រកបទៅដោយគុណភាពនិងអនាម័យបាទចុងភៅពាក់ម៉ាស់ពាក់មួកបាទរួមទៅគឺថាមានគ្រប់សពតែម្ដងហើយម្ហូបនីមួយៗគឺថាគួរឲ្យតំណងមែនតើនេះគឺត្រីចំហុយណោះនេះចំហុយម្ដង4-10ចានអញ្ចឹងទៅហើយសម្រាប់មីឆាពេលគេធ្វើហើយគេយកកម្ដៅនៅក្នុងម៉ាស៊ីនអញ្ចឹងហើយជំនាញអ្នកកាប់ជូកកាប់ជូកទៅបងគាត់កាប់ទីគាត់កាប់ទីអញ្ចឹងទៅហើយមានកន្លែងនេះគេបាយក្តាំងទីតាំងសម្រាប់ៀបមហូបខ្លែមផ្សេងៗយីរូបគឺទីតាំងខុសៗគ្នាតែម្ដងការរៀបចំចេញមកគឺថាអូតំណងណាបងប្អូនអរគ្នាហើយជាពិសេសភ្ញៀវភិកច្រើននៅពេលដែលញ៉ាំមហូបការមហូបដែលចង់ញ៉ាំជាងគេមិនថាខ្ញុំមិនថាប្រពន្ធខ្ញុំមិនថាអ្នកណាទេគឺចង់ញ៉ាំអាមហូបដំបូងនឹងឯងគឺថាវាមានកជិកកជប់មានច្រើនមុខអញ្ចឹងណាហើយសំខាន់ថ្នោតបបរថ្នោតអូយបងប្អូនអរគ្នាក្លៀនសាហាវបាទនេះគឺមហូបឈុតដំបងបាទឈុតដំបងគឺថាមានកជិកកជប់ច្រើនមុខមែនតើតែម្ដងបាទចាប់អារម្មណ៍ជាងគេបាយក្តាំងនឹងមកសួរមួយមកពេលមកញ៉ាំការមហូបអីគេដែលចូលចិត្តជាងគេពងទាប្រៃវាតែអត់ទេញ៉ាំតែឆាបាទកូនមកមកឃ្លានឲ្យជាងគេវាបាយក្តាំងវាបាយក្តាំងវាឃ្លានតង់ឡានហ្នឹងគឺថាអានេះគាត់ចាប់ដល់ទៀតគាត់ឃ្លានជុំឃ្លានអីនោះជុំឃ្លានកង់ឡានឃ្លានតែរបស់គេអត់ឲ្យញ៉ាំរបស់គេកង់ល្ហុងពីកំប៉ុងចង់និយាយថាថ្ងៃនេះកម្មវិធីសិតតែបងប្អូនហ៎ឥឡូវរត់ចែកជើងមិនអីមិននៅអាគារ B ហ្នឹងក៏បងប្អូននៅអាគារ G ក៏បងប្អូនសិតតែបងប្អូននេះសំខាន់សំខាន់បែងចែកទៅណាមុនថ្ងៃល្អឥឡូវចែកគ្នានេះចែកគ្នានេះមកនេះចែកគ្នានេះមិនមកឥឡូវចែកគ្នាមួយបាត់គូនណាបាត់គូ B អញ្ចឹងបន្ទាប់ពីបានសួរចំណាប់អារម្មណ៍បងកលិចហើយយើងមកមើលសកម្មភាពការងារសិនបាទដំបូងនេះគឺថាជាមួយនឹងអ្នកនាងហិនចន្ទនីរ័ត្នមកថតរូបដើម្បីចាប់ផ្ដើមការងារជាពិធីករជាមុនសិន
បាទអញ្ចឹងសម្រាប់ការងារពិធីករខ្ញុំនៅអគារ FG ហើយសម្រាប់ការងារជាភ្ញៀវនោះគឺនៅអគារ B បាទអញ្ចឹងឥឡូវមកនាំបងប្អូនអនគ្នាមកទស្សនាជាមួយនៅសកម្មភាពថតរូបដើម្បីទុកជាអនុស្សាវរីយ៍ដែលរៀបចំឡើងដោយ Elite Entertainment Agency ស្វាមីភរិយាមកគូនេះស្វិតសាហាវតែម្ដងបានមើលតែសកម្មភាពរបស់ពួកគាត់ទៅដឹងបងប្អូនណាស្វិតកម្រិតណាបាទមិនជាពិធីករឥឡូវមកជាភ្ញៀវម្ដងទៅមកគ្នាម្ដងណាI'm not afraid to die.
មួយលៀនទេឃើញសកម្មភាពទាំងអស់នេះប្រហែលជាមានស្នាមញញឹមសប្បាយសើចជាមួយនឹងពួកខ្ញុំទាំងអស់គ្នាដែរហើយផ្ញើរូបភាពវីដេអូនេះជូនទៅដល់អង្គភូមិបងប្អូនទាំងអស់គ្នាផងហើយនេះក៏ជាសកម្មភាពកូនកំឡោះនិងកូនក្រមុំដែលគាត់ថតរូបអនុស្សាវរីយ៍ស្វីតស្វីតជាមួយនឹងគ្នាជូនពរអ្នកទាំងពីរសូមមកស្រឡាញ់គ្នារហូតចាស់ព្រឹកចាស់ព្រេងហើយអរគុណសម្រាប់បងប្អូនទាំងអស់គ្នាដែលបានទស្សនាវីដេអូរបស់ខ្ញុំសង្ឃឹមថានឹងជួបគ្នានៅវីដេអូក្រោយៗជាមួយនឹងសកម្មភាពស្អាតស្អាតប្លែកៗជាបន្តទៀតផងដែរអរគុណច្រើនជម្រាបលាជួបគ្នាវីដេអូក្រោយ។